បានទេសនាថ្ងៃណាអាត្មានឹងលើកយកពីបុណ្យកឋិននោះមកសម្ដែងជូនដល់ញោមញាតិស្ដាប់ឲ្យយល់ដឹងពីបុណ្យកឋិនហ្នឹងបានបានទេសពុស្ដាវែងឆ្ងាយប្រមាណទេកាត់កាត់បន្តិចបន្តួចទេនេះមកបុណ្យមរដូវកឋិនទេសនាកឋិនណាក៏សម្ដែងតែពីកឋិនហ្នឹងឯងព្រោះចង់ឲ្យញោមញាតិពុទ្ធបរិស័ទចេះដឹងពីបុណ្យកឋិននឹងឲ្យច្បាស់លាស់កុំធ្វើអីដោយការដែលមិនចេះមិនដឹងហ្នឹងវាមិនត្រឹមត្រូវទៅតាមអវាទទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងទេចា៎បុណ្យកឋិននេះវាមានហេតុពុំមានផលច្បាស់លាស់ណាស់ហេតុអីទៅដែលនាំឲ្យកើតបុណ្យកឋិននឹងត្រូវញោមដឹងពីបុណ្យកឋិននេះកើតឡើងនៅទីណាកន្លែងណាដែលហេតុនាំឲ្យកើតបុណ្យកឋិនមេតាអ្នកណាអ្នកបង្កើតបុណ្យកឋិនអ្នកអនុញ្ញាតណែនាំឲ្យធ្វើបុណ្យកឋិនណាអានេះគេថាវត្ថុនិទានរឿងដើមដែលនាំឲ្យកើតបុណ្យកឋិននោះបបអាស្រ័យនេះខាងដើមសូមលើកយកវត្ថុនិទានជាពុគ្គលាធិដ្ឋានមកអធិប្បាយដោយសង្ខេបជូនញោមញាតិពុទ្ធបរិស័ទឲ្យជ្រាបថាបុណ្យកឋិនទាននឹងកើតឡើងដោយសារពូភិក្ខុ30រូប30អង្គលោកគង់នៅក្នុងស្រុកបាថាសម័យពុទ្ធនៅស្រុកបាថាអដ្ឋកថាថាស្រុកបាវ៉ាភិក្ខុ30រូបនឹងជាអ្នកសមាទានទុដងទាំងអស់លោកសមាទានទុដង4ទុដងទី1លោកប្រព្រឹត្តនៅតែក្នុងព្រៃជាប្រកដីមិនដែលនៅទីវាលវត្តអារាមអីទេទុដងទី2លោកដើរបិណ្ឌបាតយកអាហារមកឆាន់រាល់ពេលមកហូបអាហារណាដែលកើតក្រៅរង្វង់មិត្តបាតលោកអត់ឆាន់ទេយកមកប្រគេនធម្មតាលោកអត់ទទួលទេនឹងទៅដងទី2ទៅដងទី3លោកប្រើប្រាស់សំចៃវបបង្សកលជីវបង្សកលនេះបើអធិប្បាយឲ្យវែងទៅវាខូចពេលបើឡើយមិនវែងទេសម្ដែងខ្លីៗពាក្យថាបង្សកលៈប្រែថាសម្ពុតដែលវាប្រឡាក់ដោយដីធូលីជ្រំតាមធុងសង្រាមដែលអ្នកស្រុកគេក៏វែងចោលពូភិក្ខុលោកដើររើសដើរពិចារណារើសយកសម្ពុតនឹងឯងមានតូចមានធំមានក្រាស់មានស្ដើងយកមកដេដានជិបគ្នាតតទៅមានតាំងពីសម្ពុតស្នប់ដែលគេរុំសាកសពយកទៅចោលក្នុងព្រៃនឹងជាដើមដែលវាប្រឡាក់ដោយខ្ទុះដោយឈាមសាកសពនឹងយកមកបោកគក់ទៅយកទៅធ្វើជាជីវរប្រើប្រាស់នេះពាក្យថាស្ប៉ាំងសកលគឺជីវរដែលដើររើសសម្ពុតឲ្យគេក៏វែងចោលយកមកដានដេប្រើភ្ជាប់ជាជាពោឬមានក្រាស់ផងមានស្ដាប់អត់ល្អទេណាញោមណាជីវរបានស្គាល់ដល់ជីវរដែលព្រះសង្ឃប្រើសប្តាហ៍ថ្ងៃនេះអាត្មាប្រើគេហបតីជីវរជីវរអ្នកមានជ្រះថ្លាធ្វើជីវរនឹងប្រគេនតែជីវរបាំងស្កលអត់ល្អទេតែជីវរបាំងស្កលព្រះសម្មាសម្ពុទ្ធសើបំផុតចំពោះភិក្ខុដែលទ្រទ្រង់ជីវរបាំងស្កលណាសម័យព្រះសម្មាសម្ពុទ្ធមានព្រះមហាកាសបថេលោកទ្រទ្រង់ជីវរបាំងសកលដល់លោកចាស់ត្រុតត្រោមក្រំគ្រាទៅពេលមួយទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយព្រះអង្គតូតឃើញថាកាសបថេនឹងមានវ័យចាស់ជារាក្រំគ្រាខ្លាំងហើយមកទ្រទ្រង់ជីវរបាំងស្កលវាធ្ងន់ណាស់ដូចភួយអញ្ចឹងណាបងយកមកដណ្ដប់អញ្ចឹងព្រះអង្គមានព្រះមេត្តាក៏ដោះយកជីវរកហបតីជីវរអំពីព្រះអង្គនឹងប្រទានទៅកាសបទៅឲ្យកាសបលះបង់ជីវរបាំងសកលនឹងចោលទៅពុំមានកម្លាំងចាស់ជារាក្រំគ្រាឲ្យទ្រទ្រង់ពិបាកមកសម័យ ព្រះសម្មាសម្ពុទ្ធបរមគ្រូយើងមានប្រកាសសពមួយទេដែលបានទទួលអំណោយទានចីវរអំពីព្រះសម្មាសម្ពុទ្ធប្រទានឲ្យផ្ទាល់ដោះឲ្យផ្ទាល់រួចហើយដែរនឹងជាព្រះអរហន្តមួយដែលប្លែកពីគេរួចព្រះពួកក្រុមប្រកាសសពនេះលោកធុដងលោកពោលពាក្យណាឃ្លាណាវគ្គណានិយាយតែពីរឿងកំចាត់កិលេសថាធុធវេទនិយាយតែពីរឿងកំចាត់កិលេសនេះយ៉ាងប៉ុណ្ណឹងយោរឿងជាបបបានស្គាល់បើទី3អស់ទី4ទៅដងរបស់លោកលោកប្រើតែចីវរ3ទេសង្ឃចេស្បង់មួយចីវរមួយសង្ឃក្តីមួយគ្មានសម្ពុតងូតគ្មានចីវរឯណា2 3យកមកផ្លាស់ប្ដូរអត់តែប្រើតែប៉ុណ្ណឹងឯងនេះលោកទៅដងរបស់ពន្លកនោះដែលលោកសមាទានទៅដង4ដល់ពេលរដូវជាតិចូលវស្សាក៏ភិក្ខុ30រូបពបួលគ្នាថាយើងនឹងធ្វើដំណើរទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់ប្រថាប់នៅវត្តចេតពន្ធសុគន្ធកុដិស្រីមហាវិហារវត្តសុចេតពន្ធញោមញាតបានណាដែលធ្លាប់ធម្មយាត្រាអញ្ជើញទៅបានទៅឃើញហើយវត្តចេតពន្ធទីនឹងឯងផងដែលកើតបុណ្យកឋិនដល់ភិក្ខុទាំង30រូបនឹងលោកធ្វើដំណើរទៅវាចិត្តនៅថ្ងៃចូលវស្សាហើយផ្លូវវាឆ្ងាយផងវាលំបាកគ្មានផ្លូវចាក់កៅស៊ូរត់អីសងៃទេបូកមានតែផ្លូវលំឬធ្វើដំណើរតាមផ្លូវជើងកាត់ព្រៃតាមផ្លូវរទេះតាមផ្លូវអីទេវាឲ្យយឺតយូរទៅអត់បានដល់ទិសដៅទេពោទៅតែពាក់កណ្ដាលផ្លូវទៅដល់ស្រុកសាកេតហ្នឹងដល់ថ្ងៃ1រោចខែអាសាឍចាំវស្សាហ្នឹងក៏អស់ពិធីទៅទៅទីវិញនាំគ្នាចាំវស្សានៅកន្លែងហ្នឹងឯង3ខែទៅពោដល់ចេញវស្សាហើយក៏ធ្វើដំណើរតទៅទៀតបើធ្វើដំណើរតទៅទៀតក៏ចេញវស្សាដូចឆ្នាំនេះចាំមើលខ្ញុំចេញវស្សាតែរឹងភ្លៀងភ្លៀងភ្លៀងបោកជោគជន់ធ្លាក់មកខ្លាំងទៅមើលដោយបច្ចុប្បន្ននេះនៅប្រជាណាចក្រកម្ពុជាយើងខេត្ត3 4ដណ្ដប់លិចលង់ពេញណាពេញណីនេះអញ្ចឹងដល់អញ្ចឹងភិក្ខុធ្វើដំណើរទៅលុយទឹកលុយផុកឆ្លងព្រែកកាត់អូឆ្លងវាឆ្លងស្ទឹងស្បង់ជីវរទៅទឹកអស់បោកជោគគ្មានសល់ទេទន្រឹមបានដល់ទៅវត្តចេតពន្ធហ្នឹងទៅដល់ក៏ចូលថ្វាយបង្គំព្រះសម្មាសម្ពុទ្ធចឹងឲ្យចូលថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរួចហើយព្រះអង្គក៏តូតឃើញពួកភិក្ខុក៏ពោលពាក្យដែលគួរនឹកគួររលឹកពោលពាក្យដែលរិតិចំពោះព្រះសម្មាសម្ពុទ្ធរួចក៏អង្គុយក្នុងទីពភៈដ៏សំគួរនៃព្រះសម្មាសម្ពុទ្ធរួចហើយព្រះអង្គទ្រង់សួរព្រះភិក្ខុទាំង30រូបនោះធម្មនាលភិក្ខុទាំងឡាយអអ្នកទាំងឡាយលោកសួរបញ្ហា4ខប្រពៃណីរបស់ព្រះពុទ្ធភិក្ខុណាទៅក៏សួរតែ4ម្នាក់ឯងវាមិនមែនតែព្រះពុទ្ធសមណគោតមយើងទេសំបីព្រះសម្មាសម្ពុទ្ធរាប់សែនរាប់លានអង្គក៏ដោយឲ្យតែពូភិក្ខុទៅថ្វាយគុំលោកសួរ4យ៉ាង4ខដូចគ្នាសួរមួយលោកសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់ត្រឹមបានទេហើយទី2សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមប្រព្រឹត្តទៅបានទេហើយទី3សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់មានការសាមគ្គីគ្នាអ្នកទាំងឡាយលោកសួរបញ្ហា4ខប្រពៃណីរបស់ព្រះពុទ្ធភិក្ខុណាទៅក៏សួរតែ4ម្នាក់ឯងវាមិនមែនតែព្រះពុទ្ធសមណគោតមយើងទេសំបីព្រះសម្មាសម្ពុទ្ធរាប់សែនរាប់លានអង្គក៏ដោយឲ្យតែពូភិក្ខុទៅថ្វាយគុំលោកសួរ4យ៉ាង4ខដូចគ្នាសួរមួយលោកសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់ត្រឹមបានទេហើយទី2សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមប្រព្រឹត្តទៅបានទេហើយទី3សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយល្មមអត់មានការសាមគ្គីគ្នាព្រមព្រៀងគ្នាល្អទេហើយទី4សួរតែមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកន្លែងដែលអ្នកនៅនឹងមានអាហារបិណ្ឌបាតឲ្យល្មមនឹងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានទេសួរ4ខបានភិក្ខុទាំងឡាយក៏ចាប់ផ្ដើម ឆ្លើយនៅសំណួរទី1តបពិតព្រះដែលមានពភាខ្ញុំព្រះអង្គនមមនឹងអត់ធន់បានចំពោះសេចក្តីទុក្ខដែលកើតឡើងក្នុងខណ្ឌ5នមមទៅត្រឹមបានទី2ថាយើងខ្ញុំព្រះអង្គនមមនឹងប្រព្រឹត្តទៅបាននៅធម៌វិន័យដែលព្រះអង្គសម្ដែងទី3ថាយើងខ្ញុំគ្រប់គ្នាទាំងអស់មានការសាមគ្គីព្រមព្រៀងគ្នាល្អណាស់មិនដែលមានទំនាស់ទើសទេអីគ្នាទេទី3ថាកន្លែងដែលខ្ញុំព្រះអង្គគង់នៅមានអាហារបិណ្ឌបាតល្មមនឹងយ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅបានប៉ុន្តែយើងខ្ញុំនេះវាមានការលំបាកទុកយ៉ាងខ្លាំងក្នុងការធ្វើដំណើរចូលមកថ្វាយបង្គំព្រះដ៏មានពភាហ្នឹងមកតាំងពីមុនចូលវស្សាម្លេះមកអត់ទាន់ចាំវស្សាពាក្យកណ្ដាលផ្លូវទៅហើយចេញវស្សាក៏ធ្វើដំណើរតមកទៀតកាត់វាលកាត់ទឹកកាត់ធ្លុកកាត់ត្រពាំងដងអូតែពេលដែលមានពាក្យមើលស្បង់ជាពោរបស់យើងខ្ញុំព្រះអង្គទៅទឹកឲ្យជោគទូលចឹងត្អូញត្អែបញ្ហា4ខដែលព្រះសម្មាសម្ពុទ្ធសួរថាអត់មានបញ្ហាអីទេបញ្ហាធ្វើដំណើរមកថ្វាយបង្គំបានព្រះសម្មាសម្ពុទ្ធលោកពិចារណាទាំងបើសិនណាជាតថាគតបានអនុញ្ញាតកឋិនធารកិច្ចដល់ភិក្ខុនៅក្នុងសាសនានឹងហើយសមតែភិក្ខុទាំង30រូបមិនសមនឹងមានការលំបាកយ៉ាងនេះទេការធ្វើដំណើរអង្គទ្រង់ពិចារណាចឹងហើយបានព្រះអង្គក៏ទ្រង់អនុញ្ញាតកឋិននឹងចំពោះភិក្ខុ30រូបនោះឯងដោយមានព្រះបាលីពោលថាអនុជានាមភិក្ខវេវសង្វុទ្ធានំភិក្ខុណੰកឋិនំអដ្ឋរិតុងធម្មនាលភិក្ខុទាំងឡាយតថាគតនឹងអនុញ្ញាតកឋិនធารកិច្ចនឹងដល់ភិក្ខុទាំងឡាយណាដែលបានចាំវស្សា3ខែរួចហើយហ្នឹងនឹងអនុញ្ញាតជាពុទ្ធអនុញ្ញាតដែរគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតកឋិននឹងដោយផ្ទាល់ព្រះអង្គចំពោះភិក្ខុទាំង30រូបដោយសារភិក្ខុ30រូបនឹងធ្វើដំណើរមានត្រៃជីវរទៅតិចជោគអស់លលីងហ្នឹងហេតុហ្នឹងហើយត្រង់អនុញ្ញាតនៅវត្តចេតពុនសុគន្ធកុដិស្រីមហាវិហារនឹងសូមឲ្យយមញាតនឹងចាំពុបហេតុនៃកឋិនបើអញ្ចឹងទៅយើងទាំងអស់គ្នាទាំងព្រះសង្ឃទាំងបព្វជិតគួរតែដឹងគុណភិក្ខុ30រូបហ្នឹងមែនទេញោមណាបើកុំតែភិក្ខុ30រូបនោះមានស្បឹងជាពណ៌ទៅតិចជោគសកលអស់ក៏មិនកើតមានបុណ្យកឋិននឹងទេអត់ដោយសារភិក្ខុ30រូបបានព្រះសម្មាសម្ពុទ្ធអនុញ្ញាតបុណ្យកឋិនហ្នឹងកើតមានមកឲ្យយើងទាំងអស់គ្នាព្រះសង្ឃក៏បានទទួលក្រាលក្រមកឋិនញោមញាក៏បានធ្វើបុណ្យកឋិនហ្នឹងហ្នឹងបុព្វហេតុដើមចប់ប៉ុណ្ណឹងប៉ុន្តែបុណ្យកឋិនមិនទាន់ចប់តែចាប់តែបុព្វហេតុញោមឮតែចប់ចប់តែអស់ហើយនៅឡើយបន្តិចទៀតឥឡូវនិយាយពីកឋិនអាបុណ្យកឋិនពាក្យថាកឋិននឹងជាភាសាបាលីពោលជាបាលី3ម៉ាត់ថាកឋិនៈដល់ខ្មែរយកបាលីមកប្រើជាខ្មែរនៅតែ2ម៉ាត់ទេយើងយកណូមកប្រកបដល់ថិវាទៅជាបុណ្យកឋិនហើយបើប្រែពាក្យកឋិននឹងមកជាខ្មែរមានអត្ថន័យស្មុគស្មាញណាស់ព្រោះបុណ្យកឋិននឹងតិតងតែនឹងព្រះសង្ឃទេដែលច្រើនហ្នឹងបងសម្រាប់ញោមញាតិបរិស័ទតិចតួចទេតែស្ថិទេសនានេះចង់សម្ដែងតែវគ្គណាកន្លែងណាដែលតិតងនឹងញោមញាតិរឿងព្រះសង្ឃញោមញាតិមិនបាច់ចាំដឹងទេរឿងរបស់លោកទេដើម្បីឲ្យញោមញាតិងាយស្រួលធ្វើយ៉ាងឯតែពាក្យកឋិននឹងបើយើងប្រែមកវាជាប់តិតងដោយនាមធម៌ផងរូបធម៌ផងតិតងក្នុងបរមត្តអភិធម្មណោះហើយបើយកមកសម្ដែងញោមញាតិក៏មិនសូវជានឹងយល់ដឹងបានហើយក៏មិនសូវមានប្រយោជន៍ផងសម្រាប់ញោមបើអញ្ចឹង សំដែងពីពាក្យថាកឋិននិងបុណ្យកឋិនណាទាញបំព្រួញញោមញាតងាយយល់អូពាក្យថាកឋិនបុណ្យកឋិននេះបាននេះថាបុណ្យដែលញោមញាតនឹងប្រគេនចីវរដល់ព្រះភិក្ខុសង្ឃឲ្យលោកយកទៅធ្វើកឋិនមានន័យថាអញ្ចឹងពីបុណ្យកឋិននឹងជាបុណ្យកាលទានបុណ្យមានកាលមានវេលាកំណត់ច្បាស់លាស់ក្នុងមួយឆ្នាំ365ថ្ងៃពេលដែលត្រូវធ្វើកឋិនមាន29ថ្ងៃទេគឺចាប់ពីថ្ងៃ100ខែអាសត់ទៅទល់នឹងពេញបារមីខែកដ15កើតខែកដ29ថ្ងៃថ្ងៃដទៃពី29ថ្ងៃហ្នឹងមិនមែនជាពេលវេលាដែលញោមញាតត្រូវធ្វើបុណ្យកឋិនទេខុសពី29ថ្ងៃហ្នឹងញោមញាតជ្រះថ្លាចង់ធ្វើបុណ្យកឋិនធ្វើម៉េចក៏វាមិនបានទទួលអានិសង្សជាបុណ្យកឋិនដែរអត់បានទេពីព្រោះវាខុសកាលខុសវេលាវាប្លែកនឹងបុណ្យដទៃនានាទៀតហ្នឹងជាសាធារណៈបុណ្យសាធារណៈទានញោមញាតជ្រះថ្លាធ្វើថ្ងៃណាក៏បានអត់មានទោសទេរាបុណ្យកឋិនទាននឹងមានតែ29ថ្ងៃប្រហែលដែលត្រូវធ្វើបងនឹងសុំឲ្យញោមញាតជ្រាបអញ្ចឹងឥឡូវអាត្មាសម្ដែងពីបុណ្យកឋិនទានពីពុទ្ធសម័យហើយនឹងកឋិនរបស់ញោមនេះធៀបប្រៀបដល់ឲ្យញោមធៀបប្រៀបនៅតើដូចគ្នាឬខុសគ្នាកឋិនពីសម័យដែលពុទ្ធគង់នៅជារឿងអតីតដែលកន្លងផុតថាញោមញាតអត់ឃើញទេអត់ដឹងទេមិនដឹងយ៉ាងម៉េចទេបើឡូវលើករឿងដែលកន្លងផុតហើយហ្នឹងមកលាតត្រដាងជូនញោមញាតឲ្យដឹងកឋិនសម័យពុទ្ធគេធ្វើយ៉ាងម៉េចថាកឋិនសម័យពុទ្ធអត់ដូចកឋិនញោមញាតទេគ្មានសូត្រមន្តគ្មានទេសនាគ្មានប្រគិនចង្ហាន់អីទេហើយក៏មិនមែនមកជាស្បង់ជាចីវរតែមកជាសម្ពុតសតសតតែម្ដងញោមញាតណាជ្រះថ្លាធ្វើបុណ្យកឋិនក៏ប្រកោកប្រកាសប្រាប់ទៅបងប្អូនសន្តានព្រៀងលៀនទៅថានឹងជ្រះថ្លាធ្វើបុណ្យកឋិននាំសម្ពុតកឋិនទៅប្រគេនចំពោះព្រះសង្ឃគង់នៅវត្តណាមួយទៅដើម្បីលោកធ្វើកឋិនដល់ញោមញាតបានទទួលពើមានសេចក្តីប្រកោកប្រកាសហើយក៏ជ្រះថ្លាយកសម្ពុតមកសម្ពុតតង់ផាប់តង់កៃតង់ដុំយកមកចូលក្នុងបុណ្យកឋិនរួចហើយក៏សន្មត់ពេលវេលាគ្នាថ្ងៃណានឹងនាំទៅប្រគេនដល់ជំនុំសង្ឃក្នុងទីណាដែលយើងត្រូវទៅសន្មត់ទៅតាមមកវេលាគេនាំគ្នារែកនាំគ្នាជូននាំគ្នាដាក់ទៅដល់វត្តហ្នឹងគេប្រគេនប្រធានសង្ឃចៅអធិការនឹងពេជ្រលោកតែខ្ញុំយើងខ្ញុំរើគ្នានាំសម្ពុតយកមកវាប្រគេនដើម្បីប្រសង់ធ្វើកឋិនជាកឋិនចីវរហ្នឹងគេទូលកាត់តែប្រគល់ទៅប្រគេនទៅលោកទៅគេនជំនុំសង្ឃទៅព្រោះដល់រួចហើយប្រសង់លោកទទួលទៅវិញញោមលោកឲ្យពោសាប់សាទៅការទៅញោមញាតឧទ្ទិសកុសលអីក៏ត្រឡប់មកវិញមកប៉ុណ្ណឹងទៅខ្លីទេបងអត់មានដូចញោមសប្តាហ៍ទេកឋិនញោមសប្តាហ៍នេះមកជាចីវរស្រេចសម្រាប់ជាចីវរស្រេចតែទោះបីសម្រាប់ជាចីវរក៏ព្រះសម្មាសម្ពុទ្ធអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលហើយយកមកក្រាលក្រោមកឋិនដែរមិនចាំតែសម្ពុទ្ធសតហ្នឹងទេហើយកឋិនញោមមានសូត្រមន្តចម្រើនបរិទេសនាប្រគេនភ័ណ្ឌប៉ុន្តែកឋិននេះដូចអត់មានប្រគេនភ័ណ្ឌអីទេឆាន់ធម្មតាក្នុងភ័ណ្ឌនេះតង្ហែក៏មិនបានតង្ហែពីព្រឹកទៅម៉ោង1ថ្ងៃរសៀលបានចេញដំណើរទៅបងព្រោះកុំឲ្យមានបញ្ហាពិបាកដោយអាហារបរិភោគអាហារបាយទឹកនំចំណីហ្នឹងឲ្យស្រេចហើយទៅនាំទៅអត់អំពល់អីទេឬប្រសង់ដែលនៅវត្តហ្នឹងក៏មិនអំពល់អីហ្នឹងទទួលរតិយើងទេឲ្យស្រួលមិនឲ្យពិបាកចឹងវាប្លែកគ្នាណាញោមប្លែកពីកឋិនសម័យពុទ្ធ ថាការដែលប្លែកគ្នានេះគឺបុព្វការីដូនតាយ៉ាងតែលោករៀបចំរំដាប់កម្មវិធីសូត្រមន្តទេសនាប្រគិនផឹតនឹងដើម្បីឲ្យបានបុណ្យរបូកបន្ថែមទៅលើកឋិននោះឲ្យកាន់តែអធិកអធមដងឧត្តមខ្ពង់ខ្ពស់ដើម្បីឲ្យញោមញាតិបានទទួលអានិសង្សបុណ្យនឹងកាន់តែច្រើនផ្នែកនៅក្នុងនឹងទៅទៀតនឹងសូមញោមញាតិជ្រាបចា៎ហើយបុណ្យកឋិននេះញោមញាតិដែលត្រូវចេះត្រូវដឹងឲ្យប្រកាសខ្លួនឯងមិនបាច់សួរអ្នកណាដឹងតាមរយៈធម៌ទេសនាហ្នឹងថាញោមត្រូវដឹងមានលក្ខណៈពីរដឹងពីរយ៉ាងហ្នឹងទី1ញោមត្រូវប្រព្រឹត្តប្រពកម្មវិធីបុណ្យកឋិនឲ្យត្រូវតាមកាល29ថ្ងៃណាទី2ត្រូវតាំងចិត្តបង្អោនវេប្រគេនចៃវរកឋិនចំពោះជំនុំសង្ឃមិនយកទៅប្រគេនបុគ្គលទេញោមយ៉ាច្រឡំបុគ្គលគឺលោកគ្រូចៅអធិការលោកគ្រូសោតឬមន្ត្រីសង្ឃមេគាត់អនុគាត់សតពុបុគ្គលដែរគេឲ្យញោមញាតិប្រគេនចំពោះសង្ឃហើយពាក្យថាសង្ឃហ្នឹងក៏ញោមមិនទាន់ដឹងបើអញ្ចឹងត្រូវខូចពេលវេលាបន្តិចទៅទៀតបញ្យល់ពីសង្ឃហ្នឹងបង្រៀនពីសង្ឃនោះឲ្យចេះពាក្យថាសង្ឃហ្នឹងបាលីជាភាសាបាលីដែរបាលីអានថាសង្ឃៈសង្ឃាំងដល់ខ្មែរយកមកប្រើថាសង្ឃព្រះសង្ឃយ៉ាងដល់ប្រែពាក្យសង្ឃហ្នឹងមកជាខ្មែរថាពួកថាវងថាក្រុមញោមញាតិខ្មែរយើងឲ្យតែឮពាក្យថាវងថាពួកក្រុមមិនបាច់បបាក់បញ្យល់តែដឹងហើយព្រោះហ្នឹងបាននេះតែមានគ្នាច្រើនហើយគេវេបង្អោនចំពោះសង្ឃវងវិញញោមធ្លាប់តែនិយាយតែប្រសង់ប្រសង់អត់ដឹងពាក្យសង្ឃថាម៉េចបើថ្ងៃនេះបាត់ជំរាបឲ្យដឹងហើយសង្ឃប្រែថាវងណាញោមណាថាពួកថាក្រុមពាក្យសង្ឃហ្នឹងគេយកទៅប្រើក្នុងវងទេវតាទេវតាដែលច្រើនគេថាទេវសង្ឃោវងនៃទេវតាឬពពួកនៃទេវតាឬក្រុមនៃទេវតាចាចាំបើគេយកទៅប្រើជាមួយមរៈពួកសត្វព្រៃសត្វអីហ្នឹងវងប្រើសវងរមាំងជ្រុះទលាយអីគេថាមិគៈសង្ឃោថាវងនៃមរៈញោមមិនមានពាក្យសង្ឃហ្នឹងណាហើយសម្រាប់ញោមអ្នកកាន់ពុទ្ធសាសនាបើយើងនិយាយពាក្យថាសង្ឃតែមួយម៉ាត់ក៏វាមិនទាន់ច្បាស់ឡើយព្រោះសង្ឃប្រែមកថាជាវងពាក្យហ្នឹងវានៅកណ្ដាលនៅឡើយអត់ទាន់ដឹងច្បាស់ទៅលើអីទេប៉ុន្តែជាទម្លាប់របស់យើងថាប្រសង់ចេះតែយល់ថាពួកអ្នកបួសទៅតែឲ្យយល់ត្រឹមត្រូវតាមពាក្យសង្ឃនោះវាអត់ត្រូវទេសូមញោមញាតិជ្រាបចា៎ព្រោះញោមញាតិប្រាក់ដូចញោមញាតិយើងកាន់ពុទ្ធសាសនាឲ្យតែឮពាក្យថាកម្មពាក្យកម្មសំដៅទៅលើសេចក្តីអាក្រក់ជួបប្រទះនិងផលអាក្រក់ទុកទោសហើយហើយនឹងឲ្យតែឮពាក្យថាកម្មប៉ុន្តែពាក្យថាកម្មនេះភាសាបាលីប្រែជាខ្មែរថាអំពើទេការធ្វើទេបាលីហៅកម្មនឹងសោឲ្យយើងញាតិជ្រាបចា៎នឹងពាក្យកម្មណាវិញញោមញាតិឲ្យតែឮតែពាក្យថាកម្មសំដៅទៅលើតែសេចក្តីអាក្រក់ទៅទៅកម្មវានៅកណ្ដាលតែយើងនិយាយថាកុសលកម្មបានន័យថាអំពើល្អអកុសលកម្មគឺអំពើអាក្រក់វាច្បាស់ហ្នឹងបានច្បាស់ថាកម្មតែមួយម៉ាត់មិនដឹងទៅលើអីទៅនៅកណ្ដាលប៉ុន្តែទន្លាប់យើងថាវាបាក់ប៊ីតែតែឮតែកម្មគិតតែពីរឿងអាក្រក់ហ្នឹងឯងតើទទួលជួបផ្ទះសេចក្តីអាក្រក់ទៅខ្ញុំកម្មអាក្រក់ដល់ហើយតែដល់ជួបសេចក្តីល្អអត់ថាទេខ្ញុំនេះកម្មល្អហើយអត់បាននិយាយយ៉ាងទេនេះវាខុសតែបើយើងពោលឲ្យត្រូវក្នុងភាសាពុទ្ធសាសនាគួរថាភិក្ខុសង្ឃវងនៃភិក្ខុ អានេះវាច្បាស់លើថាវងនៃភិក្ខុអញ្ចឹងគួរញាតិញោមរៀនពោលឲ្យត្រូវថាព្រះភិក្ខុសង្ឃញ៉ែទៅឬភិក្ខុសង្ឃប្រជុំនៃភិក្ខុច្រើនណាស់នេះក៏ធិនទាននេះគេវេចំពោះជំនុំសង្ឃទេគេធ្វើកៅសង្ឃទានគេធ្វើទានចំពោះសង្ឃធ្វើជាលក្ខណៈទី1ត្រូវធ្វើតាមកាលរបស់កឋិនទី2ត្រូវញោមយកទៅវេប្រគេនចំពោះវងនៃភិក្ខុសង្ឃណាកាលណាញោមធ្វើត្រូវតាមលក្ខណៈពីរញោមនឹងបានអានិសង្សជាសង្ឃទាននឹងធំធេងក្រៃលែងបងបើញោមធ្វើនឹងបុគ្គលមិនសូវបានទេបនបានទេបើតិចតួចហើយពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងទូលមានឲ្យយើងមើលទៅមិននិយមទេបុគ្គលនិយមតែពូវងព្រោះកិច្ចការនៅក្នុងពុទ្ធសាសនាធ្វើអីជាបុគ្គលអត់បានទេពិធីសង្ឃកម្មហ្នឹងត្រូវធ្វើជាពួកក្រុមពួកវងនឹងសូមឲ្យយើងញាតិយល់ចឹងព្រោះក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោករៀបវងព្រះសង្ឃមាន5វងវងទី1មានភិក្ខុ4អង្គ4រូបគេចតុវៈសង្ឃវងទី2មានភិក្ខុ5រូបគេបញ្ចវៈសង្ឃវងទី3មានភិក្ខុ10រូបគេទសវៈសង្ឃវងទី4មានភិក្ខុ20រូបគេហៅវិសតិវៈសង្ឃវងទី5មានភិក្ខុចាប់ពី21ឡើងដល់រាប់រយរាប់ពាន់គេហៅអតិរេកវិសតិវៈសង្ឃលោករៀបឲ្យមាន5វងនេះសម្រាប់ធ្វើកិច្ចការនៅក្នុងពុទ្ធសាសនាធ្វើអីជាបុគ្គលអត់បានទេដោយកឋិនរបស់ញោមនេះយកទៅវេរបស់យើងយកទៅវេនេះតែលប្រសង់វងប្រសង់5អង្គចាប់ពី5អង្គទៅបានធ្វើបានមិនត្រឹមតែ4អង្គអត់ធ្វើកឋិននឹងបានដែលលោកទទួលយកប្រសង់ទទួលយកពីយើងទៅហ្នឹងនឹងសូមឲ្យជ្រាបចា៎តែនឹងអាត្មាចេះតែបញ្យល់ញោមញាតិពុទ្ធបរិស័ទថាពុទ្ធសាសនាយើងនេះជាសាសនាប្រជាធិបតេយ្យប៉ុន្តែពុទ្ធសាសនាភាសាពុទ្ធសាសនាគេមិនថាប្រជាធិបតេយ្យទេគេថាសង្ឃាធិបតេយ្យយកវងភិក្ខុសង្ឃនឹងជាធំធ្វើកិច្ចការងារអីសម្រេចដល់សង្ឃសម្រាប់អ្នកពិភពលោកគេយកច្បាប់ពុទ្ធសាសនាไปសង្ឃាធិបតេយ្យទៅប្រើគ្រប់គ្រងប្រទេសជាតិរបស់គេដូចជាប្រជាណាចក្រកម្ពុជាយើងបច្ចុប្បន្ននឹងកំពុងតែប្រើលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងប្រទេសជាតិហ្នឹងគេហៅប្រជាធិបតេយ្យគឺប្រជាពលរដ្ឋនឹងអ្នកសម្រេចហើយញោមយកទៅបោះឆ្នោតរើសអ្នកតំណាងរាស្ត្រអ្នកតំណាងរាស្ត្រនេះជាមនុស្សដែលញោមលើកទេណាញោមឲ្យធ្វើទេណាតំណាងរបស់យើងហ្នឹងយ៉ាងប្រជាពលរដ្ឋតែអ្នកលើកហ្នឹងដល់ប្រជាធិបតេយ្យញោមទៅបោះឆ្នោតតើនឹងអាត្មាសូមជម្រាបដឹងសាសនាទាំងអស់នៅលើសកលលោកគ្រប់សាសនាអត់មានទេប្រជាធិបតេយ្យហ្នឹងមានតែអត្តាធិបតេយ្យសាសនាទាំងអស់ស្រេចទៅលើព្រះទាំងអស់ព្រះថាអីគឺអញ្ចឹងម្នាក់ដទៃទេអត់ធ្វើបានទេហើយពុទ្ធសាសនាយើងនេះវាល្អមួយទៀតអញនិយាយជ្រុលតិចយូរបន្តិចក៏ត្រឹមស្ដាប់ទៅញោមត្រឹមអង្គុយស្ដាប់បន្តិចទៅពុទ្ធសាសនាយើងល្អមកកន្លែងមួយទៀតសម្រាប់ពុទ្ធជាបរមគ្រូសាសនាដទៃមិនដែលណាទៅកែព្រះបានទេព្រះមិនដែលដាក់ខ្លួនឲ្យបរិស័ទមើលទោសទេណាញោមណាសម្រាប់ពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធពេលមួយវស្សាមួយហ្នឹងមានសម្ដែងនៅក្នុងបវរណកម្មបវរណកម្មចាកាលពេលមួយព្រះសម្មាសម្ពុទ្ធទ្រង់ទៅចាំវស្សានៅវត្តរបស់មហាបាសិកាវិសាខាសាងថ្វាយនឹងទ្រង់គង់នៅលើប្រាសាទហ្នឹងដល់វេលាចេញវស្សា បវរណាចេញភាសាព្រះអង្គប្រកាសចំពោះព្រះសង្ឃសាវកទាំងអស់ដែលនៅក្នុងបវរណាកម្មហ្នឹងដាក់ខ្លួនព្រះអង្គថាសូមឲ្យព្រះសង្ឃទាំងអស់មើលទោសរបស់ព្រះអង្គប្រមៀតមើលកំហុសផងបានឃើញបានឮបានរង្គៀសអ្វីដែលព្រះអង្គធ្វើទៅវាខុសវាមិនសមរម្យនឹងឆ្កឹមឆ្កងឲ្យព្រះសង្ឃទូលមានកែព្រះអង្គឲ្យប្រាប់ព្រះអង្គព្រះអង្គនឹងកែល្អណាស់ណាញោមណាលើលើលោកមានតែមេសាសនាមួយនឹងឯងដែលដាក់ខ្លួនឲ្យបរិស័ទជួយបង្ហាញប្រាប់ទោសកំហុសដែលធ្វើទៅវាខុសឆ្កឹមឆ្គងហ្នឹងខ្ញុំដឹងតែពេលនឹងពូប្រសង់ទាំងអស់ស្ងើចសរសើរលន់ព្រះអស់ទៅយីព្រះបរមសាស្តាចុះល្អអីម្ល៉េះនៅលើលោកមិនដែលមានសាស្តាមេសាសនាណាមកដាក់ខ្លួនឲ្យបរិស័ទទូលមានទេជួយកែទេមានតែព្រះសម្មាសម្ពុទ្ធជាគ្រូពូព្រះអរហន្តលន់ព្រះអស់គ្រប់គ្នាចំណុចមួយហ្នឹងឯងញោមដែលសាសនាយើងល្អណាស់ព្រះពុទ្ធយើងលោកមិននៅតែពីលើគេត្រួតតែពីលើគេទេណាខ្លួនឯងមិនដែលខុសអីទេដាក់កំហុសឲ្យគេជួយកែទៀតនឹងចំណុចដែលល្អពុទ្ធសាសនាបានពុទ្ធសាសនានេះគេថាជាសាសនាលទ្ធិប្រជាធិបតេយ្យចាស់ទុំនៅលើពិភពលោកមុនគេ2609ឆ្នាំហើយល្អណាស់ណាញោមណាយើងមកមានភពព្រេងសំណាងដែលបានមកជ្រកក្រោមម្លប់ពុទ្ធសាសនាហ្នឹងល្អធ្វើការដោយសង្ឃាធិបតេយ្យអញ្ចឹងបញ្ជាក់ម្ដងទៀតណាញោមញាតធ្វើកឋិនគឺត្រូវចេះដឹងខ្លួនឯងគ្រប់គ្នាធ្វើឲ្យត្រូវតាមកាលមួយបង្អោនចិត្តវេប្រកេនចំពោះជំនុំសង្ឃឯស្អែកនេះទៅវេប្រកេនជំនុំសង្ឃវត្តយាងមិនទៅប្រកេនដល់គ្រូចៅអតិកាទេព្រះសម្មាសម្ពុទ្ធលោកគោរពសង្ឃគោរពក្នុងសង្ឃដែរញោមខ្ញុំគេទៅដាក់ខ្លួនឲ្យព្រះសង្ឃហ្នឹងកែកំហុសលោកព្រោះយើងធ្វើបុណ្យនឹងបុគ្គលបុណ្យបានតែវាតិចបើធ្វើចំពោះសង្ឃបានច្រើនពុទ្ធព្រះសម្មាសម្ពុទ្ធមានពេលមួយហ្នឹងមហាបដិបជាកោតមីជាពមេតរឆាម្ដាយមីងផងម្ដាយចិញ្ចឹមផងជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធបានសម្ពុតស្អាតល្អតាមកម្ពីនិយាយថាដាំកបាសដាំអីដោយផ្ទាល់ខ្លួនឯងរវិញបោះវិញអីទាំងអស់យកមកត្បាញយកត្បាញដោយអីយ៉ាងប្រណិតសម័យនឹងហ្នឹងជ្រះថ្លាថានឹងយកចីវរនេះទៅថ្វាយចំពោះព្រះសម្មាសម្ពុទ្ធបំណងក៏ដល់បានសម្រេចហើយក៏នាំចីវរនោះទៅថ្វាយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ចេះដើមអាទៅមានព្រះអរហន្តគង់500បន្តទៅចឹងដល់អញ្ចឹងមហាបដិបជាកោតមីក៏បង្អោនលើកចីវរនឹងថ្វាយទៅព្រះសម្មាសម្ពុទ្ធតែព្រះអង្គទ្រង់សង្គ្រោះថាដល់ថាគាត់នេះជាបុគ្គលប្រពន្ធនឹងជាបុគ្គលទេអញ្ចឹងព្រះអង្គចង់ឲ្យប្រមេដេឆានឹងគោរពក្នុងសង្ឃធ្វើទានក្នុងសង្ឃកុំឲ្យធ្វើក្នុងបុគ្គលធ្វើក្នុងសង្ឃបានបុណ្យច្រើនដល់អញ្ចឹងលើកចីវរនឹងប្រគេនទៅព្រះអង្គបងអត់ទទួលទេអង្គមិនទទួលអង្គលើកបើជើងអល់ទៅខាងណាជើងអល់ទៅព្រះសារីបុត្រគង់បន្ទាប់ដល់អញ្ចឹងនាងអន់ចិត្តដែរបើអត់និយាយទេដល់ព្រះអង្គចង្អុលក៏តាមទៅខ្លាចបង្អោនទៅប្រគេនព្រះសារីបុត្រទៅដល់ព្រះសារីបុត្រលោកអត់ទទួលទេលោកចង្អុលទៅមុខកលៀងខាងក្រោយបណ្ដើទៀតដល់ទៅមុខកលៀងមុខលៀងអត់ទទួលចែតែចង្អុលតតតគ្នាទៅដល់ចុងទី500ណាភិក្ខុទី500ណាចុងក្រោយចុងប៉ុចចម្ពោះឈ្មោះព្រះអាចិត្តភិក្ខុជាកូនរបស់ព្រះបាទអាជាសត្រូវណា ដល់ទៅដល់អាចិនភិក្ខុលោកនៅក្រោយគេបែរទៅទៀតមានណាណាទៀតអត់នោះក៏ទទួលយកទៅទទួលចីវរក្រិនណាអាចិនភិក្ខុទទួលយកចីវរនឹងភ្លាមមហាបដិចេតអីហូរទឹកភ្នែកលហាមភ្លាមសោកសង្រេងអន់ចិត្តប៉ុន្តែអាត្មាមិនប្រើពាក្យថាអន់ឥឡូវថាប្រើថាត្រងល់ចិត្តចឹងណាញោមថាអន់ចិត្តដូចចិត្តឧធ្លាក់ឡើងវិញត្រងល់ចិត្តស្រក់ទឹកភ្នែកតូចចិត្តថាបើព្រះសម្មាសម្ពុទ្ធនឹងមិនទទួលគូព្រះសិរីបុត្រប្រមុខកលៀនព្រះអរហន្តបន្តបន្តគូទទួលទៅចុះនឹងអត់អង្គណាក៏មិនទទួលដែរទៅបានអាចិតភិក្ខុដែលទៅបួសហើយមិនទៅដឹងអីណានឹងនេះអន់ចិត្តតូចចិត្តញោមដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធលោកយល់លោកជ្រាបហើយថាសេចក្តីធ្លាក់ទឹកចិត្តហ្នឹងទឹកចិត្តបជាបដិកោតមីពមេរិយាធ្លាក់ទឹកចិត្តឃើញហូរទឹកភ្នែកបើអញ្ចឹងនោះថាដល់ថាគាត់នឹងញ៉ាំងជួយលើកទឹកចិត្តពមេរិយាដែលធ្លាក់នឹងឲ្យវាឡើងខ្ពស់ឡើងវិញដល់ព្រះអង្គលើកយកបាតព្រះអង្គមកព្រះអង្គអធិដ្ឋានថាសុំឲ្យបាតរបស់ព្រះអង្គនេះឲ្យបាត់ទៅឲ្យបាត់សូន្យទៅវាលើកបើហោះព្រះអង្គដល់លោកអធិដ្ឋានបាតហ្នឹងក៏បាត់ទៅដល់បាត់អង្គប្រកាសថាតើជំនុំសង្ឃទាំងអស់ព្រះអរហន្តសាវកទាំងអស់អង្គណារោបាតព្រះអង្គឃើញមកវិញដល់ព្រះអង្គឲ្យរោចព្រះអង្គលោកអធិដ្ឋានណាទុកឲ្យអ្នកណាអង្គណាក៏មិនឲ្យរកឃើញដែរអធិដ្ឋាននោះទេថាឲ្យអាចិតភិក្ខុដល់រកឃើញដល់អញ្ចឹងទៅព្រះអរហន្តតាំងពីព្រះសិរីបុត្រមុគលានអង្គណាក៏រកមិនឃើញដល់ព្រះអរហន្តគ្រប់អង្គលោករោមឃើញព្រះអាចិតភិក្ខុអូខាងក្រោយនោះឃើញតែអង្គណារកឃើញបានលោកនឹកឃើញបើអញ្ចឹងអញនៅចុងក្រោយគេរកបានលោកអធិដ្ឋានថាបើអនាគតកាលទៅខាងមុខអាត្មាអញនេះនឹងបានត្រាស់ដឹងជាព្រះពុទ្ធអង្គជាព្រះពុទ្ធមួយព្រះអង្គក្នុងអនាគតកាលសុំឲ្យបាតរបស់ព្រះដ៏មានពពាកមកសម្ថិតលើបាតដៃរបស់ព្រះអង្គលោកលើកដោយសារពេលនោះបាតព្រះសម្ប្រកាសលើបាតដៃរបស់លោកចឹងខ្ញុំមានអាណារកគេម្នាក់អរហន្តមានរិទ្ធបរមមិនឃើញដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធថានឹងពមេតិឆាហ្នឹងអាចិតភិក្ខុនឹងជាតួអង្គអរិយមេតីណាអនាគតព្រះសិអាដែលត្រាស់នៅក្នុងអនាគតកាលខាងមុខព្រះអង្គប្រាប់ចាបានបដិវិជាកោតមីក៏មានសេចក្តីរីករាយបៃតិសោមនុស្សកើតឡើងជូតទឹកភ្នែកឲ្យឈប់ឈប់ហូរទឹកភ្នែកអូឈប់ឈប់ត្រងល់ចិត្តហើយបងសប្បាយរីករាយនឹងអញ្ចឹងព្រះពុទ្ធព្រះអង្គសម្ដែងថាខ្លួនលោកជាបុគ្គលទេលោកគោរពក្នុងសង្ឃតែអាត្មាសម្ដែងខាងដើមទៅលោកពេលថ្ងៃចេញភាសាវណ្ណកលោកប្រកាសដាក់ខ្លួនឲ្យសង្ឃមើលទោសលោកឲ្យមកជួយកែលោកទេនឹងពុទ្ធសាសនាអញ្ចឹងព្រះពុទ្ធអស្ចារ្យណាស់ណាញោមណាមិនដូចព្រះក្នុងសាសនាណាដទៃទេឬសូមឲ្យញោមឲ្យជ្រាបអញ្ចឹងញោមញាធ្វើត្រូវគោរពចំពោះសង្ឃតាំងចិត្តចំពោះសង្ឃទោះបីញោមញាទៅថ្វាយបង្គំភិក្ខុតែមួយរូបមែនក៏បើញោមញាត្រូវបង្អោនចិត្តលើកចិត្តដាក់ទៅព្រះសង្ឃកោឲ្យផ្ដោតទៅលើបុគ្គលទៅកុំឲ្យដូចដូនតាលោកថាថ្វាយអង្គមព្រះទៅប៉ះស៊ីម៉ង់ថ្វាយអង្គមលោកសង្ឃទៅប៉ះកូនអ្នកស្រុកអានឹងបុរាណថាហើយតែញោមមិនដឹងថ្វាយទៅទៅប៉ះទៅស៊ីម៉ង់ហើយប៉ុន្តែមើលទៅប្រហែលយូរហើយញោមថ្វាយទៅប៉ះទៅស៊ីម៉ង់ហើយមើលទៅថ្ងៃនេះបង្រៀនញោមថាឲ្យឈប់ថ្វាយអង្គមទៅប៉ះស៊ីម៉ង់ឲ្យថ្វាយអង្គមលោកសង្ឃគុំទៅចំកូនអ្នកស្រុកណាថាថ្វាយអង្គមព្រះទៅប៉ះស៊ីម៉ង់ម៉េច ពុទ្ធរូបនោះគេធ្វើពីស៊ីម៉ង់ឬគេធ្វើពីថ្មពីឈើអីប៉ាអ្នកប្រាយលោកនិយាយទៅពីស៊ីម៉ង់ដែរតាមពិតដូចតែគ្នាកាលណាញោមថ្វាយអង្គមប្រពន្ធ រូបកណ្ដរូបនឹងជារូបបដិមាចក្រិនជាអារម្មណ៍រូបារម្មណ៍ដល់ផ្លូវចិត្តយើងទេឲ្យយើងដឹងមានសតិតែចិត្តយើងលើកឲ្យផុតពីរូបដែលនៅមុខយើងហ្នឹងលើកថ្វាយបង្គំដល់ព្រះអរហន្តសម្មាសម្ពុទ្ធដែលលោកត្រាស់ដឹងនៅកុំឲ្យចិត្តវាជាប់ជំពាក់នឹងរូបនៅក្នុងមុខហ្នឹងបើសិនណាជាប់ជំពាក់នៅរូបនឹងមុខនោះប៉ះស៊ីម៉ង់ហើយឬប៉ះឈើហើយបើគេធ្វើពីឈើក៏ប៉ះឈើបើគេធ្វើពីថ្មក៏ប៉ះថ្មហ្នឹងឯងតែបើសម្រាប់អ្នកបួសជាភិក្ខុថ្វាយបង្គំបដោតចិត្តទៅលើរូបបដិមាចម្លាក់ហ្នឹងត្រូវអាបត្តិកតនឹងប្រាប់ញោមឲ្យច្បាស់យ៉ាងទៀតបើញោមអត់ត្រូវអាបត្តិអីទេប៉ុន្តែវាចំស៊ីម៉ង់វាមិនបានទៅចំអង្គពុទ្ធដែលត្រាស់ដឹងណាអាចថ្វាយបង្គំលោកសង្ឃទៅប៉ះកូនអ្នកស្រកម៉េចថ្វាយបង្គំបដិគុណចៅអធិការថ្វាយបង្គំបដិគុណគ្រូសោតថ្វាយបង្គំព្រះមេគាត់អនុគាត់អតាហ្នឹងបុគ្គលអាហ្នឹងប៉ះកូនអ្នកស្រុកហើយបងបើយកថ្វាយបង្គំលោកជាបុគ្គលលោកក្មួយលោកកូនលោកគ្រូមែនប៉ុន្តែពេលដែលគោរពត្រូវលើកចិត្តឲ្យផុតទៅថ្វាយបង្គំចំពោះព្រះសង្ឃអានឹងបានប៉ះព្រះសង្ឃតែថ្វាយបង្គំលោកគ្រូលោកក្មួយលោកកូនឯប៉ះកូនអ្នកស្រុកហើយអានឹងត្រូវញោមចេះដឹងរៀនកែសម្រួលឲ្យត្រឹមត្រូវទៅតាមពុទ្ធសាសនាពាក្យទូលមានព្រាមដៅរបស់ពុទ្ធដើម្បីតែញោមណាមកអញ្ចឹងម៉ោង5លើសហើយមើលចង់និយាយអីបន្តិចទៀតនិយាយបន្តិចទៀតចាស់ឥឡូវការសម្ដែងពីកឋិននឹងនៅច្រើនណាស់បើយល់តាមពេលវេលាបុណ្យដទៃនានាទៀតអាត្មាសម្ដែងខាងដើមតែប្រសង់មិនអាចធ្វើមេបុណ្យបានទេតែបុណ្យកឋិននេះធ្វើមេបុណ្យបានតែបានយកទៅដាក់វត្តគេនិយាយម្ដងទៀតភ្ជន់ឲ្យច្បាស់ឯបុណ្យដទៃនានាបានបុណ្យតែអ្នកសម័យទានអ្នកម្ចាស់បុណ្យទេបដិគាកៈប្រសង់អ្នកទៅទទួលទានអត់បានបុណ្យទេបានតែបច្ច័យ4នឹងយកមកប្រើប្រាស់ក៏សម្រាប់ញ៉ាំងអត្តភាពជីវិតឲ្យរស់នៅបានតែបុណ្យកឋិននេះបានបុណ្យទាំងញោមអ្នកម្ចាស់ដើមបុណ្យក៏បានប្រសង់បដិគាកៈក៏បានដែរញោមមើលផ្លែផ្លែបុណ្យណាណាដទៃទាំងអស់អ្នកម្ចាស់ទានញោមញាតក៏បានប្រសង់ក៏លោកបានអានិសង្សដែរតែសំដែងដល់អានិសង្សចិត្តចប់ហើយណាញោមបន្តិចទៀតចប់5នាទីទេចប់សម្រាប់អានិសង្សរបស់ព្រះសង្ឃដែលបានអនុមោទនាក្រាលក្រងកឋិនបាន5យ៉ាងទី1អនាមន្តាចារោកាលណាបានអនុមោទនាក្រាលក្រងកឋិនហើយលោកចង់និមន្តទៅកាន់ទីណាมันពិបាកលាភិក្ខុផងគ្នាទេចង់ក៏ទៅទៅมันមានអាបត្តិទោសអីទេទី2អសមាទានចារោបានក្រាលក្រងអនុមោទនាកឋិនហើយលោកនិមន្តទៅសឹងឯណាតាមស្រុកតាមភូមិឯណាមិនចាំពិបាកយកចីវរទៅ3ទេទៅតែស្បង់មួយចីវរមួយបានទុកសង្ឃក្តីទុកឯនៅក្នុងវត្តក្នុងកុដិបានបើមិនបានអនុមោទនាកឋិនត្រូវយកទៅតំ3ដូចភិក្ខុ30រូបនៅឯស្ពាយទៅសំពេញសំពងមកហើយអានិសង្សទី3គណៈភោជនៈនិងបរមរៈភោជនៈអាចទទួលគណៈភោជនៈឆាន់បានបរមរៈភោជនៈឆាន់បានឬញោមញាតនិមន្តទៅឆាន់ពោលពាចាបញ្ចេញឈ្មោះផើតហ្នឹងថាលោកម្ចាស់អើយស្អែកនេះមន្តលោកម្ចាស់ទៅឆាន់នំបញ្ចុកឆាន់គុយទាវសឡការីផ្ទះខ្ញុំណាណាអានេះឲ្យចេញឈ្មោះផើតអានឹងទទួលទៅឆាន់អត់បានទេបំបានអនុមោទនាក្រាលក្រងកឋិននោះក្រិនតែញោមថាលោកម្ចាស់ស្អែកឯនិមន្តទៅទទួលផើតឯផ្ទះខ្ញុំកណាប៉ុណ្ណឹងប៉ុណ្ណឹងបានហើយលោកទៅឆាន់បានមិនត្រូវអាបត្តិអីទេបើទទួលក្រាលក្រងកឋិននេះញោមចេញឈ្មោះផើតបានថាស្អែកនិមន្តទៅឆាន់ឆាន់បាញ់ឆៅបាញ់ហើយផ្ទះខ្ញុំណាលោកទៅឆាន់អត់ត្រូវអាបត្តិអីទេទី4យាវតថចៃវរੰអាចទុក ចីវរដែលវាច្រើនហួសពីប្រើគេអតិរេចីវរឲ្យកន្លង10ថ្ងៃឡើងទៅអត់ត្រូវអាបត្តិអីទេមិនបានពន្ធុអធិដ្ឋានអត់ត្រូវអាបត្តិអីទេបើមិនបានអនុមោទនាការក្រងកឋិននេះទុកចីវរដែលវាច្រើនហួសលើឲ្យកន្លង10ថ្ងៃទៅមិនបានពន្ធុអធិដ្ឋានត្រូវអាបត្តិអូយ៉ាងអានិសង្សទី5យោតថចៃវរូបាតោសោនិសង្ឃពវិសតិកាលណាបើអនុមោទនាក្រាលក្រងកឋិនរួចហើយខាងក្រោយមកមានញោមញាតនឹមចៃវរអីទៅប្រគេនព្រះសង្ឃឬនឹមវត្ថុប្រគេននៅក្នុងវត្តអាចបានទទួលមួយភាគមួយចំណែកដែរអានេះអានិសង្ស5របស់ព្រះសង្ឃសម្រាប់ញោមញាតវិញ5ទី1គឺសុរូបតាកើតជាអនាគតទៅមានរូបល្អស្អាតទាំងប្រុសទាំងស្រីអ្នកដែលបានធ្វើកឋិនដែរទី2សុសន្តានាមានសន្តានត្រង់ទ្រាយរូបរាងវាស្អាតបើវាមិនទឿវាមិនទៀបកពេងកប៉ោងកលិញកលិញតែមើលទៅមានរូបស្អាតល្អដូចជាពួកទេវតាឬដូចស្រីអប្សរអញ្ចឹងទី3សវណ្ណតាកើតជាអនាគតទៅមានពណ៌សម្បុរភ្លឺល្អល្អស្បែកនឹងមានភ្លឺសម្បុរថ្លាល្អគេហៅល្អលំអធម្មជាតិมันពិបាកទៅរកគ្រឿងអីមកលាបមកលូនអីទេញោមបាទគឺល្អធម្មជាតិសប្តាហ៍ថ្ងៃនេះយើងនៅតែប្រើគ្រឿងលាបលូនទេណាញោមណាជួយបន្ថែមឲ្យល្អប៉ុន្តែលោកសំដែងអានិសង្សកឋិនដល់បានធ្វើកឋិនទៅកើតឡើងគឺល្អធម្មជាតិតែមកអញ្ចឹងអានិសង្សទី4តិខបញ្ញាវិសារតោកើតជាអនាគតទៅមានបញ្ញាខ្លាំងក្លាមុះមុតเขาមានបញ្ញាជាសម្បត្តិផ្ទាល់ខ្លួននឹងបញ្ញាជាទ្រព្យប្រសើរសម្រាប់មនុស្សនៅលើពិភពលោកតែមានបញ្ញាហើយរស់នៅជាមនុស្សក៏បានសេចក្តីសុខប្រាថ្នាទៅឋានសួគ៌ក៏បានប្រាថ្នាទៅនិព្វានក៏បានបានទាំងអស់ដោយសារបញ្ញាអានឹងចឹងរៀនសូត្រអីក៏ឆាប់ចេះឆាប់ចាំឆាប់យល់នឹងបញ្ញាជារតនសម្បត្តិមួយដ៏ប្រសើរសម្រាប់ជីវិតមនុស្សនៅអានិសង្សទី4ឬអានិសង្សទី5ចក្រវត្តរាជាថាអនាគតទៅនឹងកើតជាស្ដេចចក្រប្រតាទិរាជក្នុងជាតិណាមួយហ្នឹងបើស្ដេចចក្រពត្តិហ្នឹងមិនងាយទេណាញោមព្រោះมันអាចកើតបានច្រើនមកពេលមានតែមួយបើចឹងអាត្មាថាទោះបីជាមិនចាំទៅកើតស្ដេចចក្រពត្តិក៏ដោយអាចទៅកើតសេដ្ឋីកហបតីនៅនេះលោកីបច្ចុប្បន្នជាអ្នកមានទ្រព្យសម្បត្តិច្រើនក៏បានសុខសប្បាយហើយក្នុងជីវិតក្នុងព្រោះព្រះសម្មាសម្ពុទ្ធសម្ដែងថាសេចក្តីសុខរបស់មនុស្សនឹងកើតពីទ្រព្យសម្បត្តិហ្នឹងឯងតែមានទ្រព្យសម្បត្តិសេចក្តីសុខកើតមានហើយតែប៉ុណ្ណឹងក៏បានហ្នឹងប៉ុណ្ណឹងហើយញោមបើរួចមួយទៀតនោះថាកាលណាញោមញាតសាងបារមីនឹងបានទុំបញ្ញាចាស់ខ្លាហើយញោមប្រាថ្នាចេញចាក់ទុកទៅកាន់ព្រះនិព្វានហ្នឹងអំណាចបារមីបញ្ញានឹងនឹងជួយរុញច្រានញោមឲ្យទៅកើតក្នុងពេលដែលព្រះសម្មាសម្ពុទ្ធអង្គណាដែលលោកត្រាស់ដឹងខាងមុខហ្នឹងរិភតកម្មយើងនឹងមាន5អង្គត្រាស់ដឹង4អង្គហើយផុតហើយនៅមួយអង្គទៀតគឺព្រះសិអាបើញោមបានធ្វើបុណ្យកឋិននឹងបានច្រើនបរិសាងបុណ្យដទៃទីបានច្រើនទៅបារមីទុំបញ្ញាចាក្លាដល់កាលណាព្រះសិអាមិត្រីត្រាស់ដឹងឡើងនឹងអាចទៅកើតទិនពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងហើយទៅកើតក្នុងពេលដែលព្រះអង្គត្រាស់ដឹងញោមញាតមានសទ្ធាជ្រះថ្លាចង់បួសក្នុងសំណាក់របស់ព្រះអង្គហ្នឹងមិនចាំពិបាករកស្បង់ចីវររកបានកោសក់ដោយកំបិតអត់មានទេគ្រាន់តែជ្រះថ្លាទៅទូលព្រះសម្មាសម្ពុទ្ធបពិតព្រះដ៏មានពភាខ្ញុំព្រះអង្គមានសទ្ធាជ្រះថ្លាក្នុងការបព្វជិឧបសម្បទាជាភិក្ខុក្នុងសាសនារបស់ព្រះអង្គនេះទូលព្រះអង្គតែប៉ុណ្ណឹងឯងព្រះអង្គពំពោះដោយអេហិភិក្ខុ គាត់មានពុទ្ធិកាថាអេហេភិក្ខុថាអ្នកចូលជាភិក្ខុចោចូលកើតជាភិក្ខុទេតែប៉ុណ្ណឹងសត្វតែមានស្បង់ជ័យវកើតឡើងឯងជាទឹកហើយសក់ក្បាលនេះរួញទៅឲ្យប្របាក់កទេបួសពេលហ្នឹងជាបួសហ្នឹងអត់មានត្រឡប់ទៅក្រោយវិញទេអត់មានលាសិក្ខាបទទៅក្រោយវិញទេគឺចប់ត្រឹមប៉ុណ្ណឹងអ្វីដែលញោមញាតប្រាថ្នាចង់បាននិព្វានគឺដល់ត្រើយដល់ទិសដៅត្រឹមប៉ុណ្ណឹងឯងអាចញ៉ាំងមគ្គផលឲ្យសម្រេចបានកំចាត់កិលេសបានសម្រេចព្រះនិព្វានក្នុងពេលនោះតែម្ដងអានឹងទិសដៅរបស់ញោមញាតដែលចង់ចេញចាកសង្សារទុក្ខនេះទៅកាន់ព្រះនិព្វានដល់ទីបញ្ចប់ហើយនឹងនិយាយពីអានិសង្សហ្នឹងសំដែងប៉ុណ្ណឹងចាញោមសុំញោមចប់ហើយបងចឹងធ្វើទេសនាដែលអាត្មាភាពសំដែងក្នុងកម្មវិធីបុណ្យកឋិនសាមគ្គីរបស់ញោមញាតគ្រប់គ្នាទាំងអស់ដែលអាត្មាជាអ្នកបានផ្ដួចផ្ដើមកឋិនពាវនាវប្រកោកប្រកាសអូយប្រកោកប្រកាសញោមញាតសម្បើមហើយឲ្យមកចូលបុណ្យកឋិននេះអាត្មាមិនដែលរែងគេណាណាផងផងបើដល់បុណ្យកឋិននេះក៏រែងឲ្យចេញមុខឃោសនាចេញមកឃោសនាដោយសារតែទេនាំយកទៅប្រគេនវត្តគេដទៃទៀតតែបើសិនវត្តឯងក៏មិនហ៊ានអាត្មាមិនដែលរែងគេឲ្យញោមញាតណាផងបើដល់បុណ្យកឋិននេះចេញមុខឃោសនាក៏យកទេធម្មទេសនាក្នុងឱកាសនេះក៏សន្មត់តែចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង។